មេចូលត្រីធំមកទាញអូយោយោយោលេងឲ្យវាអស់កម្លាំងតិចទៅចាំយកវាចូលត្រីធំហើយបាទចូលត្រីធំហើយលើកវាពេលវាទាញចំណោះយើងទាញម្នេះវិញទាញបាយដងម្នេះវិញពេលវាទាញចំណោះយើងអាពេលទាញហ្នឹងបាយដងទៅនេះអឺឲ្យវាហត់តិចសិនអូធំអាម៉ែយោអឺអាយ៉ាសំទោសអាយ៉ូទប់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 ធំមកអើយមិនបឹងចូលទេណាចូលមិនគេចូល2គីឡូអីហ្នឹងគាត់ទៅនោះអាបាទអូណែមកជួយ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 អូលើក សបួលសបួលអឺ អូជាតិជាតិ ណែ ជាតិ ណែណែត្រីហ៎មែនយកត្រីធំមក ធំដែរ ធំវ៉ាវចូលមិនក៏2គីឡូឯត្រីនេះអីអូយធ្ងន់ណាស់ដាក់ដងចុះដាក់ដងចុះអឺដាក់កលើហ្នឹងទៅអាយ៉ូ ប៉ុន្តែគាត់ឲ្យយកដែរខ្ញុំអាមុនអាមុនទូចទៅណា អានោះត្រីនេះតាអានេះត្រីឆ្ពិនណាណែ ធំប៉ុណ្ណឹងធំហ្នឹងអញ្ចឹង មេមេបឹងអានេះ ណែមែនណា វាធំអា ធំធំ អូចំហុយអស់ទោះចូលចង់3គីឡូនេះមានអីថ្លឹង